បាទសួស្តីបងប្អូនទាំងអស់គ្នាឥឡូវយើងជួបគ្នាម្ដងទៀតតាមរយៈ Media เรียน Food Product Promotion លក្ខណៈជា TVC ប្រភេទ 2D នៅក្នុងនោះនៅក្នុងនោះអញ្ចឹងដូចយើងមើលនៅក្នុងរូបមួយហ្នឹងគេហៅថា Food Product Promotion ហើយយើងប្រើប្រាស់វាដោយទៅលើកម្មវិធី Photoshop ហើយនឹងកម្មវិធី after effect ជាមួយនឹង premiere នៅកម្មវិធីនៅកូនហ្នឹងអញ្ចឹងនៅក្នុងមេរៀនទី1នេះលោកគ្រូនឹងបង្ហាញពីរបៀបតើយើងត្រូវធ្វើបែបម៉េចដើម្បីឃើញឬក៏បានរូបដូចយើងកំពុងតែឃើញនេះទាំងអស់គ្នានៅកម្មវិធីនៅកូនហ្នឹងអញ្ចឹងក្នុងការបង្កើតវាទី1យើងត្រូវចង់យើងត្រូវដឹងខ្លួនឯងថាយើងចង់ធ្វើអ្វីនៅកូនហ្នឹងនៅកូនហ្នឹង ចឹងនៅក្នុងនេះលោកគ្រូចង់ធ្វើជាលក្ខណៈជាប្រម៉ូតហាងជាបាយសូបឬក៏បាយឬក៏ផលិតផលផ្សេងផ្សេងដូចជាសាប៊ូដូចជាទឹកអប់ឬក៏ថ្នាំដុសធ្មេញអីផ្សេងក៏បានដែរបែបណាក៏បានដែរប៉ុន្តែលោកគ្រូលើកយកមកបង្ហាញគ្នាជាយើងនេះលក្ខណៈជា fruit product fruit product 2D animation លក្ខណៈ 2D animation លក្ខណៈចឹងយើងដឹងហើយយើងចង់ធ្វើអី បន្ទាប់មកយើងចូលទៅក្នុង Google យើង search ពាក្យថា fruit food product promotion តើវាមាន concept ឬក៏វាមាន creative បែបមួយនៅក្នុងការធ្វើវាយើងយកវាធ្វើជា concept ជាគំនិតក្នុងការបកកើតដូចនៅក្នុងនេះគេធ្វើលក្ខណៈជា hamburger ឬក៏ហ្នឹងហើយជា hamburger ឬក៏ជា salad ឬក៏ជា pizza ឬក៏ជា buy ឬក៏ជាអីហ្នឹងតើវាមានតាម simple chart មែនតើសម្រាប់ឲ្យយើងជ្រើសរើសយកធ្វើជាកម្រងនៅក្នុងនៅក្នុងហើយមួយទៀតយើងត្រូវដឹងតើយើងធ្វើហ្នឹងសម្រាប់ទៅ upload ឬក៏ផុសនៅក្នុងអីអញ្ចឹងបើសិនជាយើងធ្វើវាដើម្បីផុសនៅក្នុង Facebook ឬក៏ social media ផ្សេងផ្សេងជាពិសេសនៅក្នុងនេះលោកគ្រូធ្វើវាដើម្បីផុសនៅក្នុង Facebook អញ្ចឹងលោកគ្រូដាក់ថា Facebook size តែប៉ុណ្្នឹងមកវាចាញ់ហើយយើងរមឺតំហំនេះមួយដើម្បីយកទៅផុសគឺ1200 pixels គុណនឹង1200 pixels ទៅតាមតំហំយើងចង់ដាក់ជា profile ឬក៏ជា timeline ឬក៏អីចឹងទៅហើយវាមាន នៅក្នុងនេះវាមាន profile picture Instagram Facebook Twitter ហើយនិង LinkedIn អញ្ចឹងទៅហើយជាទូទៅ profile វាຂະຫນາດនេះគឺ square ហើយអឺវាមាន story ຂະຫນາດនេះក៏ជា video ដែលយើងអាចយកជា video ក៏បានដែរប៉ុន្តែនៅក្នុងនេះ logo យកຂະຫນາດនេះ square គឺប្រហែល2200ឬក៏យើងយកវាទំហំ2448ក៏បានដែរ ទៅតាមអវ័យដែលយើងចង់ផុសវាមានគណនហើយដំណាក់កាលទី2គឺយើងត្រូវស្វែងយល់ឬក៏យើងត្រូវដឹង website មួយឬក៏ website ច្រើនទៀតលោកគ្រូលើកឧទាហរណ៍តែមួយសម្រាប់គ្នាយើងគឺ website freepick website freepick នេះគឺជា website មួយសម្រាប់ឲ្យគ្នាយើងទាំងអស់គ្នា download នៅប្រភេទ file ជា ជា vector ជា photoshop ជាជារូបភាពជា vector ជារូបភាពជា file psd ឬក៏ collection ឬក៏វាមាន channel ជាងដល់អញ្ចឹងនៅខាងក្នុងវាមាន free វាមានចណៃលុយនៅខាងក្នុងអញ្ចឹងយើង search រកមើលតែរូបភាពណាដែលយើងចង់បានមកដូចនៅក្នុងនេះលោកគ្រូ search រកមើលជាប្រភេទ ໃນ private kitchen ཅིག་ ទៅលោកគូ search ជាຮູບដែលមានលក្ខណៈជាបាយស្រូបមានចានមានអីឬក៏ជាលក្ខណៈជាជាຮູບចានមួយដែលមានលក្ខណៈជាផ្ដេកលក្ខណៈជាផ្ដេកដោយនៅក្នុងនេះយាងເຄີຍនឹងໂດຍយាងເຄີຍនឹងហើយຮູບហ្នឹងជាទោះទៅយាងគួរតែយកຮູບមួយណាដែរវាមាន replacement ច្បាស់ ហើយវាធំនៅក្នុងក្នុងតែ معنات ានវាអាចថាយើងដោនឡូតមកហ្វ្រីហ្វ្រីវាមិនមានធំទេតោះយើងច្នៃលុយក្នុងការទិញវានៅក្នុងក្នុងអញ្ចឹងបើយើងច្នៃលុយឬក៏យើងច្នៃពេលក្នុងការរហមើលឬក៏យើងដោនឡូតក៏បានដោយតែគ្នាដែរធ្ងន់នឹងរូបចានបាយដោយយើងឃើញនឹងដើម្បីយកទៅអ ፕ্লাই ទៅលើ del រូបនេះរបស់យើងនៅក្នុងនោះនៅក្នុងនោះហើយមួយទៀតយើងត្រូវដោនឡូតធម្មមើជាបន្លែដូចជាសាឡាត់ដូចជាអឺដូចជាទៅសក់ឬក៏ចំណិតទៅសក់ឬក៏អាចយកមើផ្លូវពណ៌ផ្លើអីបន្ថែមទៀតតើនៅក្នុងនោះនៅក្នុងនោះអញ្ចឹងយើងស៊ើចមកសាឡាត់មកវាចាញ់មកអញ្ចឹងយើងជ្រើសរើសយករូបមួយណាដែលយើងចង់បានមកឧទាហរណ៍ថាលោកគ្រូស្រឡាញ់រូបមួយនេះ ឡាញ់មួយហុកក្នុងអញ្ចឹងរាយឃ្លេចមកយើងសែវវាទៅយើងសែវវាចូលទៅក្នុងតារាយណាមួយដែលយើងបានដោនឡូតឬក៏បានបកកើតវាឲ្យនៅក្នុងហ្នឹងណានៅក្នុងហ្នឹងហើយមួយទៀតក៏យើងអាចស្វែងរកឬក៏ជា simple ជាគំរូប្រឈរឬក៏ជាគណិតរបស់គេនៅក្នុង website ហ្នឹងក៏បានដែរយើងវាយ fruit as dot ហើយបន្ទាប់មកយើងវាយប្រដាក់មកបន្តទៅតាប់មកយើងវាយពាក្យថាប្រម៉ូតទៀតមកគឺវាចាញ់មកហ្នឹងណាវាចាញ់មកឲ្យយើងចង់បានជារូបមួយណាឬក៏ជា concept មួយណាយើងយកទៅទៅធ្វើតាមទៅធ្វើតាមនៅក្នុងហ្នឹងនៅក្នុងនៅក្នុង ហើយជាស្ដែងនៅក្នុងនេះលោកគ្រូធ្វើក្រោយពីយើងទី1យើងស្ាវជ្រាវនៅក្នុង Google តកតងនឹងប្រូសឈើប្រដាកហ្នឹងឬក៏យើងទីញស្ាវជ្រាវរមើលនៅក្នុងនេះក៏បានដែរនៅក្នុង website free pic ហ្នឹងហើយមួយទៀតគឺយើងដឹងពីទំហំស្ាយ Facebook ពួកឯងយកទៅផុសនៅក្នុង Facebook ហើយទី3គឺយើង search រកមើល accessories ឬក៏ object ផ្សេងផ្សេងដែលយើងបាន download ឲ្យជាស្រេចនៅក្នុងរូបដែលយើងកំពុងតែមើលឃើញហ្នឹងកំពុងតែមើលឃើញហ្នឹងនៅក្នុងនេះនៅក្នុងណាអញ្ចឹងលោកគ្រូ slash តែម្ដងសិនតកតទៅនឹងការងារមួយហ្នឹងការងារមួយហ្នឹង ចឹងសរុបមកគឺយើងធ្វើជាលក្ខណៈជាអាហារជាប្រម៉ូតហាឬក៏ជាប្រម៉ូតសាប៊ូកាអៅឬក៏ឡានអត្រាក់ឬក៏ផលិតផលអីក៏ដោយសំខាន់យើងចង់ធ្វើអីបន្ទាប់មកយើង search រហមើ footage ឬក៏ឯកសារផ្សេងផ្សេងហ្នឹងដើម្បីផ្គុំចូលគ្នាប៉ុន្តែជាទូទៅបើសិនជាយើង អឺធ្វើការក្នុងក្រុមហ៊ុនភិជ្ជរនគេមានហ្វូតូក្រាហ្វីឬក៏អ្នកថតរូបថតអីប៉ដាក់គេអញ្ចឹងយើងគ្រាន់តែដោនឡូតខ្លះខ្លះមកដូចជាយើងចង់ធ្វើផលិតផល ABC មួយអញ្ចឹងយើងត្រូវថតរៀលចាញ់មកយើងអត់អាចដោនឡូតមកបានទេហើយយើងដោនឡូតមកបានគឺមានតែស៊ីមផលដូចជារូបផានដីឬក៏រូបបចោះតលៃឬក៏រូបអីផ្សេងផ្សេងជាស៊ីមផលស៊ីមផលឬក៏រូប ក្រូចឬក៏រុកអីគេរុកសាឡាត់រុកអឺតសារុកអីតែប៉ុណ្្នឹងទេហើយគ្រៅពីហ្នឹងគឺយើងត្រូវការបង្កើតខ្លួនឯងអាហ្នឹងនៅខ្លួនហ្នឹងនៅខ្លួនហ្នឹងអញ្ចឹងលោកគ្រូបច្ចប់ក្រុមហ្នឹងសង្ឃឹមថាគ្នាយើងទាំងអស់គ្នានឹងមានគំនិតក្នុងការបង្កើតអីមួយឬក៏ស្វែងរកជាគំរូនៅក្នុង website ដែលលោកគ្រូបានប្រាប់នៅខ្លួនហ្នឹងនៅខ្លួនហ្នឹង ហើយបើសិនជាមានសំណួរឬក៏បញ្ហាអីយើងឆាតមកហើយលោកគ្រូនិងស្វាគមន៍នៅរ ᱣ ាសំណួរយើងទាំងអស់គ្នាហើយមួយទៀតនៅវែកក្រួយឬក៏នៅវីតូក្រួយលោកគ្រូនឹងយករូបភាពដែលយើងកំពុងតែឃើញហ្នឹងយកវាមកកាត់យកវាមកកាត់ដើម្បីដាក់ធ្វើជា background ដូចយើងឃើញហ្នឹងណា ចឹងអត់អីទេលោកគ្រូបងចប់តាមនឹងហើយជួបគ្នានៅវីដេអូបន្តបន្តទៀត